បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរបងប្អូនយើងវិលត្រឡប់មកពុកម៉ែបងមកជួបពុកម៉ែបងប្អូនសាជាថ្មីនៅតម្រុយថ្ងៃថ្មីអញ្ចឹងពុកម៉ែរបស់យើងមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនអរគ្នាកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែយើងសម្រាប់ជាអត្តចិត្តហើយតម្រុយគឺជាមានការបង់លុយឬក៏បង់សេវាអីណាហើយអធិស្ឋានពុកម៉ែយើងមែនតើសម្រាប់តម្រុយថ្ងៃ4ខ្ញុំអត់បានចេញឲ្យទេសារ admin របលខ្ញុំថាចេញឲ្យ channel នេះដែរខ្ញុំថាអត់ចេញ channel ផ្ទះឆ្នោតទេទៅពេលហើយខ្ញុំបងប្អូនចេញតែមក channel ទៅវិញចេញព្រឹកម៉ោង8ហើយចុះបងប្អូនមើល channel ផ្ទះឆ្នោតយូរក៏ដូចតែ channel នេះដែរតែក៏ channel នេះខ្ញុំដាក់លេខឲ្យតិចតិចទេពុកម៉ែយើងតោះចុះពុកម៉ែបងយើងមុនចូលតម្រុយថ្ងៃថ្មី admin សុំតិចណាបងប្អូនគ្នាជួយចុចមេដៃឡើងលើឲ្យ admin ម្នាក់មួយម្នាក់មួយផងចុចមួយទៅតោះហើយតម្រុយគឺខ្ញុំអត់មានការបង់លុយបង់សេវាប្រចាំថ្ងៃប្រចាំខែអីទេក៏អត់មានស្អីស្អីអត់មានលក់អត់មានអីទាំងអស់បងប្អូនយើងហ្នឹងហើយជាស្រ័យមែនទេតម្រុយគឺខ្ញុំដាក់ឲ្យជាតម្រុយអត់មានជាលេខច្បាស់ណាតោះអញ្ចឹងយើងចូលទៅតម្រុយតែម្ដងពុកម៉ែម្ដងនេះសម្រាប់ប៉ុស្តិ៍ OABCD ម៉ោង4និងម៉ោង6សម្រាប់ថ្ងៃទី5ណាពុកម៉ែយើងសម្រាប់លេខអូថ្ងៃនេះម្ដងនេះយើងអូសនៅខ្ទង់20សម្រាប់ប៉ុស្តិ៍លេខ OABCD ម៉ោង4និងម៉ោង6ណាម្ដងនេះយើងលេង2វេនតោះហើយសម្រាប់ពីលេខត្រីខ្ញុំមាន27 29ហើយសម្រាប់ក្របបន្តទេបងប្អូនខ្ញុំមាន79តា79 83បងប្អូនយើងចឹងតើតើនឹងពីលេខត្រេងបងប្អូនបងប្អូនគ្នាចាក់រងឡើងត្រឡប់ហើយចាក់ឡើងចាក់រងឡើងលើក្រោមយ៉ាងណាហើយត្រឡប់ខ្ទង់ទៅបងប្អូនគ្នាឥឡូវយើងលេងតិចតិចទៅបងប្អូនគ្នាហ្នឹងហើយបើសិនជាលេងម៉ោង4អត់ត្រូវតាមម៉ោង6សម្រាប់3លេខបងប្អូនគ្នាហ្នឹងហើយថ្ងៃពុនខ្ញុំមាន798 798ចឹងមុនបងប្អូនលេងយើងត្រូវមើលផងហ្នឹងហើយថាស្រឡាញ់ចាំលេងណាបងប្អូនអត់ស្រឡាញ់យើងមិនបាច់លេងទេតោះចឹងតាក់ទងនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់នេះពេញចិត្តនៅតម្រុយភ្លេចពីជួយមេដៃឲ្យមានម្នាក់មួយម្នាក់មួយជាការស្រេចហើយមានជិះបងប្អូននេះត្រូវចាំចាំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់គ្នាក៏សូមអរគុណសូមជម្រាបលាបាយបាយ។